សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ Channel Maradi John Elan ម្ដងទៀតហើយថ្ងៃនេះខ្ញុំនឹងលើកយកមេរៀនជាភាសាអង់គ្លេសដែលមានជាពាក្យជា adjective words ហើយនឹងយើងបង្កើតវាទៅជាប្រយោគអញ្ចឹងយើងរៀនពាក្យរបស់វានីមួយៗនឹងហើយយើងយកទៅបង្កើតជាប្រយោគទៀតយើងប្រើពាក្យហ្នឹងនៅក្នុងប្រយោគអញ្ចឹងកុំឲ្យខាតពេលយើងចូលមើលទាំងអស់គ្នា angry ប្រែថាខឹង she is angry នាងខឹង why are you angry ហេតុអ្វីបានជាអ្នកខឹង adorable គួរឲ្យស្រឡាញ់ that baby girl is so adorable ក្មេងស្រីនោះគួរឲ្យស្រឡាញ់ណាស់ you are adorable អ្នកគួរឲ្យស្រឡាញ់ you are adorable annoy រំខានដែលធុញថប់ឬក៏ធ្វើឲ្យយើងទើសចិត្តមូម៉ៅអីហ្នឹងណាអាហ្នឹងយើងប្រើពាក្យថា annoy they are so annoy ពួកគេរំខានខ្លាំងណាស់ she seem really annoy នាងដូចជាធុញថប់ខ្លាំងណាស់ anxious ប្រែថាដែលភ័យព្រួយដែលបារម្ភអញ្ចឹងណា she is so anxious នាងព្រួយបារម្ភខ្លាំងណាស់នៅពេលដែលយើងមានអារម្មណ៍ថាភ័យព្រួយពិបាកក្នុងចិត្តអីហ្នឹងអាហ្នឹងយើងអាចប្រើពាក្យ anxious នឹងបាន he feels anxious and depressed គាត់បារម្ភនិងមានសម្ពាធ bitter ល្វីងអានេះសំដៅទៅលើរសជាតិណាល្វីង this cucumber is bitter ត្រសក់នេះល្វីង I don't like bitter vegetable ខ្ញុំមិនចូលចិត្តបន្លែមានជាតិល្វីងទេ bored ពាក្យ bored នេះយើងអាចប្រែបានថាអបសុកឬក៏ធុញទ្រាន់អញ្ចឹងណា I'm so bored during this quarantine ខ្ញុំអបសុកខ្លាំងណាស់កំឡុងពេលធ្វើចតាឡេស័កនេះ This work is so bored ការងារនេះគួរឲ្យធុញទ្រាន់ណាស់ការងារមួយដែលយើងធ្វើទៅអត់សុបាយចិត្តថាសាំអីចឹងណាអាហ្នឹងយើងអាចហៅថា bored this work is so bored brave ប្រែថាក្លាហានឬក៏ហ៊ាន That girl is so brave ក្មេងស្រីម្នាក់នោះក្លាហានណាស់ He is a brave boy គាត់ជាក្មេងប្រុសដែលក្លាហានម្នាក់ colorful ពណ៌ចម្រុះឬក៏ពណ៌ដែលឆើតឆាយ The garden is colorful សួនច្បារនេះមានពណ៌ចម្រុះ She wear a colorful outfit សម្លៀកបំពាក់ដែលយើងស្លៀកលើខ្លួនហ្នឹងគេហៅថា outfit ដែរ She wear a color outfit នាងស្លៀកពាក់ឈុតមានពណ៌ឆើតឆាយ confused នឹងបានន័យថាច្រឡំឬក៏ច្បោកច្បល់ភាំងភ័ន្តណា English is confused នៅពេលដែលយើងរៀនភាសាអង់គ្លេសយើងជួបអានេះម្ដងចេះម្ដងចុះ
ចឹងយើងមើលហើយយើងមានការច្រឡំអាហ្នឹងអត្ថន័យវាគឺយ៉ាងឯង English is confused ភាសាអង់គ្លេសគឺមានការភ័ន្តច្រឡំ he make me feel so confused គាត់ធ្វើឲ្យខ្ញុំមានអារម្មណ៍ច្បូកច្បល់ឬក៏ថាគាត់ធ្វើឲ្យយើងមានអារម្មណ៍វល់ខ្លាំងមិនដឹងថាគាត់ចង់បានន័យអីឲ្យប្រកប dangerous ប្រែថាគ្រោះថ្នាក់ដែលគ្រោះថ្នាក់ he often drives at dangerous speed គាត់បើកបរក្នុងល្បឿនដែលមានគ្រោះថ្នាក់ជាញឹកញាប់បើន័យថាយើងបើកហួសល្បឿនអញ្ចឹងបើករបៀបដែលលក្ខណៈថាបកមានគ្រោះថ្នាក់ណាមួយហ្នឹងអាហ្នឹងគេហៅថា drive at dangerous speed អូខេមួយទៀត it's dangerous to climb that mountain alone it's dangerous to climb that mountain alone ឡើងភ្នំនោះម្នាក់ឯងវាជារឿងដែលគ្រោះថ្នាក់ expensive ថ្លៃ this jewelry is so expensive គ្រឿងអលង្ការទាំងនេះថ្លៃខ្លាំងណាស់ he buys an expensive car គាត់ទិញឡានថ្លៃមួយគ្រឿង fantastic ដែលប្លែកអស្ចារ្យ you look fantastic អ្នកមើលទៅអស្ចារ្យណាស់ we used to have a fantastic love life ពួកយើងធ្លាប់មានជីវិតស្នេហាដ៏អស្ចារ្យ friendly រួសរាយរាក់ទាក់ឬក៏ដែលរួសរាយ តិចមែង is a friendly man តិចមែងជាមនុស្សប្រុសដែលរួសរាយម្នាក់ Asian people are friendly ប្រជាជនអាស៊ីគឺរួសរាយរាក់ទាក់ funny fun កំប្លែង funny ដែលកំប្លែង my teacher is very funny គ្រូរបស់ខ្ញុំកំប្លែងណាស់ that's not a funny story វាមិនមែនជារឿងកំប្លែងទេ helpful ដែលមានប្រយោជន៍ this lesson is helpful មេរៀននេះមានប្រយោជន៍ her speech is very helpful for the present people សម្ដីគាត់ពិតជាមានប្រយោជន៍សម្រាប់អ្នកដែលមានបញ្ហាបាក់ទឹកចិត្ត hopeless ហ្នឹងបានន័យថាអស់សង្ឃឹម hope សង្ឃឹម less តិច hopeless អស់សង្ឃឹម he's hopeless when his father has gone គាត់អស់សង្ឃឹមនៅពេលឪពុករបស់គាត់បានចាកចេញទៅបាត់ don't be hopeless កុំអស់សង្ឃឹម Well, our lesson has come to the end. Thank you so much guys for watching this video from the start to the end. And please don't forget click like and subscribe my channel. Thank you. See you next video. Bye bye.